ក្រមអ្នកតោវាជាទីនិយមថៃនេះមកពីបណ្ដាញគណនាយទ្រង់ជាតិនិងមជ្ឈមណ្ឌលប្រជាជនការីរាជធិបតីថៃ ព្រះក das ែបានប្រមូលផ្ដុំគ្នានៅមុខទីបញ្ជាការកងទ័ពជើងទឹកថៃនៅថ្ងៃទី28ខែគຸមខឆ្នាំ2024នឹងបានដាក់ញត្តិស្នើឲ្យមេបញ្ជាការកងទ័ពជើងទឹកគមបន្ទុនជំហរចរចាជាមួយកម្ពុជាលើបញ្ហាដំរ៉េងទ្រុតស៊ីគ្នានៅក្នុងសមត្ថថៃតាមក្រុមផ្សានិញ្ញត្តិដែលជួបផ្សាយដោយកាសែតបាងកកប៉ោះនៅថ្ងៃទី29ខែគຸមខនេះ រដ្ឋាភិបាលថៃត្រូវតែធានាឲ្យបានថាដែនទឹកថៃនឹងមិនលះក្នុងដែនកម្ពុជាសម្បិតតែមួយចង្អាម ត đo tha. ាមក្រុមសាញាត់ odal ក្រុមជានិយមចោតរដ្ឋថាភិบาลថៃដែលដឹកនាំដោយបពើថៃថាកំពុងស្ថិតក្រោមអធិបុលរបស់ត្រកូលថាក់សិននិងព្យាយាមដោះដូរផលប្រយោជន៍ជាមួយកម្ពុជាតាមរយៈកិច្ចចរចាដ៏មិនប្រេងត្រួតស៊ីគ្នាក្នុងឈូងសមុទ្រថៃនេះនៅពេលដាក់ញាត់ក្រុមជានិយមថៃបានប្រកាសមិនទទួលស្គាល់ដោយខាតនៅអនុសរណៈយោគយល់កិច្ចចរចាអភិវឌ្ឍប្រេងអនុអស្ម័ននៅតំបន់ត្រួតស៊ីគ្នាក្នុងឈូងសមុទ្រថៃដែលប្រំព្រៀងដោយលោកហ៊ុនសែននិងលោកថាក់សិន វត្តរាជកាល២ឆ្នាំ2001តាមក្រមជាតិនិយមថៃកិច្ចព្រមព្រៀងនេះធ្វើឡើងតាមការទាមទារជាឯកតោភាគីរបស់កម្ពុជាតែប៉ុណ្ណោះ គូរំលឹកថាក្តីបារម្ភរបស់ក្រមជាតិនិយមបានកើន twe ដងបន្ទាប់ពីលោកថាក់ស៊ីនសីរវតរានិងលោកហ៊ុនសែនបានជួបគ្នានៅប្រទេសថៃកាលពីសប្តាហ៍មុនក្រមអ្នកតវ៉ាជាតិនិយមថៃយល់ថាជំនூបក្រោមរូបភាពលោកហ៊ុនសែនសួរសុកទុកលោកថាក់ស៊ីនកាលពីថ្ងៃទី21ខែកុម្ភៈអាចនឹងមានកិច្ចចរចាសង្កត់ណាមួយពពន់និងដំណើរការចរចាស្ដីពីដំបានត្រួតស៊ីគ្នារបស់រដ្ឋាភិបាលថៃនិងកម្ពុជារដ្ឋាភិបាលកម្ពុជានៅមិនទាន់ឆ្លើយតបយ៉ាងណា ពូកការលើកឡើងរបស់ក្រុមអ្នកជានិយមថៃជាប់ខ្សែដោយកសែតបាំងកក់ពេលនេះទេតែសំណុំរឿងមួយនេះធ្លាប់ត្រូវបានរដ្ឋមន្ត្រីក្រសួងរាយនងធម្មពលលោកកៅរតនៈបញ្ជាក់កាលពីខែមករាឆ្នាំ2024នេះថាកម្ពុជានឹងចូលលើចំហោះស្មើភៀបនឹងយុតិធ្ធជំពូការចោចឆាលតំបានប្រេងទ្រុតស៊ីគ្នានេះ តាមលោកកែរតនៈតំបន់ព្រៃត្រួតស៊ីគ្នាទំហំ26000គីឡូម៉ែត្រការ៉េនេះនឹងទៀងបានជាផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចដល់ប្រទេសទាំងពីរនៅក្រៅការចរចា